សូមជម្រាបសួរថ្ងៃនេះខ្ញុំសូមណែនាំគេហទំព័រសង្កបៈដល់លោកគ្រូអ្នកគ្រូនិងអាណាព្យាបាលកុមារជាពិសេសកុមារកំពុងរៀនថ្នាក់ទី1ទី2និងទី3ក្រុមហ៊ុនសង្កបៈអនុវត្តបានបង្កើតគេហទំព័រសង្កបៈសម្រាប់ជួយលោកគ្រូអ្នកគ្រូនិងកុមារបង្រៀននិងរៀនភាសាខ្មែរតាមបែបទំនើបដែលមិនធ្លាប់មានពីមុនមកនៅក្នុងប្រទេសកម្ពុជាយើងដោយការប្រើប្រាស់ទូរស័ព្ទដៃកុំព្យូទ័រឬឧបករណ៍អេឡិចត្រូនិកផ្សេងៗទៀតដែលមានភ្ជាប់បណ្ដាញអ៊ីនធឺណិតគណៈតពសង្កបៈនៅជាមួយលោកគ្រូអ្នកគ្រូនិងកុមារដើម្បីជួយដោះស្រាយរាល់បញ្ហានានានៃការបង្រៀននិងរៀនភាសាខ្មែរដែលលោកគ្រូអ្នកគ្រូនិងកុមារតែងតែជួបប្រទះក្នុងរយៈពេលកន្លងមកគេហទំព័រសង្កបៈមាន3ផ្នែកធំធំផ្នែករៀនផ្នែកវិភាគនិងផ្នែកវាតម្លៃនៅក្នុងផ្នែករៀនយើងបានដកស្រង់ពាក្យសំខាន់សំខាន់ចំនួនប្រហែល 2,000 ពាក្យចេញពីសៀវភៅពុំរៀនភាសាខ្មែរថ្នាក់ទី1ទី2និងទី3របស់ក្រសួងអប់រំយុវជននិងកីឡាមកបង្កើតជាសកម្មភាពសិក្សាចំនួនជាង 20,000 សកម្មភាពសិក្សាយើងបានបែងចែកសកម្មភាពសិក្សាទាំងនេះជា5ក្រុមធំៗសម្រាប់ជួយកុមារចេះអានពាក្យសរសេរពាក្យអត្ថន័យពាក្យប្រើប្រាស់ពាក្យឲ្យបានត្រឹមត្រូវតាមបរិបទរបស់ពាក្យនីមួយៗនិងប្រើប្រាស់សកម្មភាពរៀនពាក្យទាំងអស់នេះជាមធ្យោបាយសម្រាប់ពង្រឹងបំណិនកិត្តិពិចារណាដែលជាបំណិនដ៏ចាំបាច់សម្រាប់ជីវិតមនុស្សក្នុងសតវត្សរ៍ទី21យើងនេះផ្នែកទី2គឺផ្នែកវិភាគផ្នែកនេះកត់ទុករាល់សកម្មភាពនិងរយៈពេលដែលកុមារបានប្រើប្រាស់ដើម្បីរៀនភាសាខ្មែរតាមគេហទំព័រសង្កបៈលោកគ្រូអ្នកគ្រូនិងអាណាព្យាបាលអាចពិនិត្យមើលថាតើកុមារបានចំណាយពេលប៉ុន្មានក្នុងមួយថ្ងៃមួយថ្ងៃហើយធ្វើសកម្មភាពអ្វីខ្លះសកម្មភាពអ្វីខ្លះដែលកុមារធ្វើត្រូវនិងសកម្មភាពអ្វីខ្លះដែលកុមារធ្វើមិនបានត្រឹមត្រូវកុមារអាចចុចតំណទាំងអស់នេះដើម្បីធ្វើសកម្មភាពទាំងអស់ឡើងវិញនៅផ្នែកទី3គឺផ្នែកវាតម្លៃនៅក្នុងផ្នែកនេះយើងបានដកស្រង់ពាក្យចេញពីផ្នែករៀនមកបង្កើតជាសំណួរវាតម្លៃប្រហែលជិត 20,000 សំណួរយើងបានបែងចែកសំណួរវាតម្លៃនេះជា3ក្រុមធំៗសំណួរវាតម្លៃសម្រាប់បង្កើតវិញ្ញាសាប្រឡងតាមមេរៀននីមួយៗសំណួរវាតម្លៃសម្រាប់បង្កើតវិញ្ញាសាប្រឡងប្រចាំខែនិងសំណួរវាតម្លៃសម្រាប់បង្កើតវិញ្ញាសាប្រឡងធម្មមាសវិញ្ញាសានីមួយៗមានពី10សំណួររហូតដល់50សំណួរប៉ុន្តែសំណួរសម្រាប់បង្កើតវិញ្ញាសានីមួយៗមានច្រើនណាស់ឧទាហរណ៍ដូចជានៅថ្នាក់ទី2ប្រឡងធម្មមាសទី2សំណួរសម្រាប់បង្កើតវិញ្ញាសាវាតម្លៃមានរហូតដល់ជាង800សំណួរឯណោះប៉ុន្តែវិញ្ញាសាសម្រាប់វាតម្លៃសម្រាប់ប្រឡងឆមៀនទី2នៅថ្នាក់ទី2មានតែ50សំណួរប៉ុណ្ណោះជារួមយើងបានប្រើប្រាស់មួយជាក្រុមប្លូនតាក់សូតាមីដើម្បីបង្កើតសកម្មភាពសិក្សានិងសំណួរវាតម្លៃ
ដើម្បីឲ្យកុមារអាចអភិវឌ្ឍចំណេះដឹងភាសាផងនិងពង្រឹងបំណិនការពិចារណាផងដែលជាបំណិនដ៏ចាំបាច់សម្រាប់សតវត្សទី21យើងនេះសូមចុះឈ្មោះប្រព័ន្ធទំព័រសង្គមថ្ងៃនេះដើម្បីឲ្យកុមារមានឱកាសរៀនភាសាខ្មែរតាមបែបទំនើបដែលពួកគេមិនធ្លាប់ជួបប្រទះពីមុនមកសូមអរគុណ។